ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះក៏ជិះម៉ូតូមកពីធ្វើការហត់ពេកក៏ឃើញស្រាបៀរអង្គរនៅក្នុងធុងមកកំប៉ុងមិនដឹងធ្វើអីក៏ចាប់មិនមួយយកមកដិតមិនជាមួយនឹងស្រាបៀរអង្គរហ្នឹងទៅបងប្អូនមិនដឹងជារសជាតិឆ្ងាញ់យ៉ាងណាមួយស្រាបៀរអង្គរតោះយើងនឹងចូលរួមទស្សនាទាំងអស់គ្នានៅក្នុងវីដេអូខ្ញុំតែម្ដងបាទជាដំបូងឡើយបាទខ្ញុំយកមិនមួយបាទមួយចាក់តាមស្បែកវាដើម្បីឲ្យយើងប្រឡាក់ទឹកគ្រឿងវាទៅវាសពគ្រឿងទាំងអស់គ្នាណាបងប្អូនហើយគ្រឿងយើងមានប្រឡាក់អីទេប្រឡាក់មួយប្រេងខ្យងប៉ុណ្ណឹងឯងហើយថែមរ៉ូឌីបន្តិចតួចហើយខ្ញុំក៏បានចាប់ចាក់វាណាបងប្អូនចាក់វាឲ្យវាសពកន្លែងទៅវាស្រួលយើងប្រឡាក់គ្រឿងទៅវាចូលជាតិណាបងប្អូនហើយបន្ទាប់ពីខ្ញុំមកចាក់វារួចហើយកាត់ជើងវាចេញទៅឬក៏ដំវាបែកដើម្បីញ៉ាត់វាទៅក្នុងគូតវាវិញទៅណាហើយយើងមានលក្ខក្រៃយើងដាក់លក្ខក្រៃពីរមកនេះទៅយើងញ៉ាត់ចូលក្នុងគូតវាណាហើយមានដេងបន្តិចផងបងប្អូនយើងកុំភ្លេចដាក់ដេងបងប្អូនមានដេងបន្តិចមកហើយមានអីគេមកទៀតនឹងដូចជាក្រូចបងប្អូនញ៉ាត់ចូលក្នុងគឺគូតរបស់វាជើក្នុងខ្លួនក្នុងពោះវាណាបងប្អូនឥឡូវយើងប្រឡាក់ប្រេងខ្យងហើយនឹងរ៉ូឌីបន្តិចសិនទៅបន្ទាប់ពីខ្ញុំមកប្រឡាក់វាសពហើយបាទខ្ញុំមកញ៉ាត់គ្រឿងញ៉ាត់អីចូលអស់អញ្ចឹងបងប្អូននឹងញ៉ាត់លក្ខក្រៃចូលញ៉ាត់លក្ខក្រៃចូលហើយយើងដាក់ដេងវាបន្តិចទៅហើយដេងកុំភ្លេចដំបងប្អូនហើយមានលក្ខក្រូចអីណែខ្ញុំនិយាយមិញហ្នឹងឯងហើយដេងដំវាឲ្យវាសំផ្លែតតិចទៅយើងចាំញ៉ាត់ចូលក្នុងពោះវាតែម្ដងហើយទុកវាប្រហែលជា15នាទីទៅដើម្បីវាចូលជាតិបងប្អូនហើយយើងដាក់ឆ្នាំងរៀបចំលក្ខក្រៃដាក់ក្នុងឆ្នាំងតែម្ដងដើម្បីត្រាប់បាតវាកុំឲ្យវាខ្លោចណាតែខ្លោចទៅអត់ឆ្ងាញ់ទេវាឡើងល្វីងហើយដាក់មិនយើងចូលតែម្ដងទៅហើយយើងលើកវាដាក់លើឆ្នាំងលើចង្ក្រានគេរបស់យើងហើយយើងកឹះអង្គរបៀមួយកំប៉ុងចាក់ចូលទាំងអស់តែម្ដងទៅបាទចាំមើលតើវាចេញពើយ៉ាងណាពេលចុងបញ្ចប់យើងដិតហើយណាបងប្អូនហើយគ្របឆ្នាំងគ្របគម្របវាតែម្ដងទៅថ្ងៃនេះបងប្អូនគ្នាដូចជាខ្ញុំដិតប្រហែលជាកន្លះម៉ោងវាខាស់ប៊ីយើងអស់ហើយបងប្អូនខាស់អង្គរប៊ីយើងវាខាស់អស់ហើយយើងចាក់ខ្លាញ់ចូលបាតវាទៅបងប្អូនចាក់វាបន្តិចទៅហើយយើងទុកវាមិនទុកទៀតទៅបាទយើងប្រែវាម្ដងហើយយើងខ្ញុំដាក់គ្រឿងវាចូលតែម្ដងបងប្អូនអានេះស្ពៃក្តោបបងប្អូនត្រាប់ទំនើបរបស់ខ្ញុំគឺដាក់ស្ពៃក្តោបតែម្ដងហើយខ្ញុំមានតកួនមកដុំទៀតបាទតកួននេះដាក់ពីលើដាក់ចូលតែម្ដងបងប្អូនខ្ជិលញញ៉ៃច្រើនណាដាក់វាគ្របចូលជាមួយគ្នាតែម្ដងទៅហើយឆ្អិនជាមួយគ្នាតែម្ដងបងប្អូនហើយគ្របទុកវាប្រហែលជាកន្លះម៉ោងទៀតទៅយើងទៅធ្វើទឹកជ្រលក់របស់យើងបាទហើយទឹកជ្រលក់របស់ខ្ញុំទឹកត្រីជ្រលក់ត្រីកោះកុងតិចតួចទៀតហើយបងប្អូនមានខ្ទឹមមានម្ទេសហើយខ្ញុំដាក់លក្ខក្រូចតិចទៅឲ្យឈ្ងុយតាមពិតគេមិនដាក់ទេខ្ញុំដាក់សាប់មើលបន្តិចដើម្បីរសជាតិធុំក្លិនប្លែកអត់អញ្ចឹងណាដល់រសជាតិថ្មីហើយខ្ញុំដាក់ស្ករពី3លព្រាទៅដាក់អំបិល1លព្រា2លព្រាទៅហើយបន្ទាប់មកដាក់ហើយកបោកបន្តិចទៅបងប្អូនបន្ទាប់ពីខ្ញុំមកអានឹងហើយបាទយើងដាក់បោកវាមកបន្តិចទៅគឺដាក់ចាក់ទឹកត្រីចូលបន្តិចតែម្ដងបន្ទាប់ទីខ្ញុំដាក់ទឹកត្រីចូលបាទនេះដាក់ទឹកត្រីចូលបន្តិចទៅបន្ទាប់ពីយើងដាក់ទឹកត្រីចូលវាយើងកលុកវាបន្តិចទៅហើយយើងឆ្កឹះវាចេញពីរេអស់ហើយយើងច្បាច់ក្រូចឆ្មាចូលតែម្ដងក្រូចឆ្មាអត់ចាត់លើនេះទេចាត់ដាក់លើនឹងតែម្ដងបងប្អូនកុំអោយវាញ៉ៃច្រើនបាក់ដូរកាមេរ៉ាថតយើងច្បាច់ក្រូចចូល2-3ដុំទៅមានទឹកក្តៅចូលបន្តិចទៅបានទឹកច្រើនខ្ញុំដាក់ទឹកធម្មតាបានមួយចានតែមិនកូនចានមកឲ្យមិនយើងមួយបាក់ធ្វើប្រហែលដងឥឡូវទឹកត្រីកោះកុងយើងធ្វើឲ្យបាទយើងចាក់វាចូលកូនចានតែម្ដងទៅបាទកុំឲ្យញ៉ៃយូរអូបន្លាយពេលវេលាខាត់
ពេលបងប្អូនធ្វើការងារផ្សេងទៀតបាទមើលតាមផ្លេតហើយយកទៅធ្វើតែម្ដងមិនដិតកាលនេះគេហៅថាមិនដិតជាមួយនឹងស្រាបៀរអង្គរបាទអង្គរបៀឥឡូវមើលបងប្អូននេះរងក្រហមបងប្អូនរងអេមហ្វ្រេមតែម្ដងនឹងសាច់ដល់កសាច់លក្រហមអេមក្រហមងាំងតែម្ដងឆ្អិនល្អបងប្អូនឆ្អិនល្អខ្ញុំមកបានដាក់ពណ៌អីទេបាទដាក់ក្នុងឆ្នាំងយើងធម្មតាតែម្ដងបាទឥឡូវយើងដួសសាច់របស់ដួសនៅបន្លែរបស់យើងជាមួយតកួនជាមួយនឹងស្ពៃក្តៅបងប្អូនដួសវាដាក់ចានតែម្ដងសិនទៅបងប្អូនហួសមុនរបស់យើងនេះបាទក្រហមល្អមែនទេបាទសាច់លឹងក្រហមងាំងតែម្ដងទូដាក់មកក្រមតែម្ដងមកបាទដល់កហើយរសជាតិនឹងគេអេមយ៉ាងណាទេបងប្អូនសាច់គាត់មើលសាច់ឃើញក៏ដឹងតែឆ្ងាញ់ដែរបងប្អូនអរគុណដល់បងប្អូនដែលបានចូលរួមទស្សនាពីដើមរហូតដល់ចប់បាទកុំភ្លេចចូលរួម share វីដេអូនេះម្នាក់មួយបាទអ្នកទាំងអស់គ្នាបើសិនជាចង់សាកល្បងដុតមិនជាមួយនឹងស្រាបៀងអង្គរតាមបែបខ្ញុំអាចសាកល្បងធ្វើវាតើរសជាតិវាយ៉ាងណា